5ការកសាងអភិវឌ្ឍតាមបណ្ដាមូលដ្ឋានអាវុធហັດខណ្ឌតបតាមការណែនាំចងអល់បង្ហាញរបស់លោកនាយឧត្តមស្នេយសៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជអាវុធហັດលើផ្ទៃប្រទេសដែលតែងតែណែនាំដល់មេបញ្ជាការអាវុធហັດគ្រប់ថ្នាក់ត្រូវយកចិត្តទុកដាក់កសាងហេដ្ឋារចនាសម្ព័ន្ធសាងសង់អគារជំរំជំរងបន្ទាយស្នាក់នៅពីថ្នាក់ជាតិរហូតដល់រាជធានីខេត្តក្រុងស្រុកខណ្ឌ លោកឧត្តមស្នេយឯករដ្ឋស្រៀងបានផ្ដាំពីការកែលម្អកសាងថ្មីនៅហេដ្ឋារចនាសម្ព័ន្ធក្នុងទីបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញជាមុនរួចយកជាគំរូសម្រាប់ជួសជុលកែលម្អកសាងថ្មីនៅតាមបណ្ដាមូលដ្ឋានកងរាជអាវុធហត្ថខណ្ឌទាំង14ជាបន្តបន្ទាប់ដោយឈរលើគោលការណ៍អភិវឌ្ឍទាន់សម័យតាមគំរូឯកភាពគ្នាប្រកបដោយភាពប្រណិតគុណភាពខ្ពស់តាមស្តង់ដារបច្ចេកទេសនិងស្របតាមការរីកចម្រើនរបស់ប្រទេសជាតិ។